ាឡាការបន្តកាត់ទោសអតីតចៅសង្កាត់គុករកានិងប៉ាក់ពួករឿងគប់ក្របបែកសម្លាប់មនុស្សមួយគ្រួសារបន្ទាប់ពីមានការអខានកាលពីថ្ងៃទី10ខែកក្កដាព្រោះតែគ្មានមេធាវីការពារក្តីជន់ជាប់ចាត់នោះកាលពីថ្ងៃទី20កក្កដាម្សិលមិញចៅក្រមសាលាដំបូងរាជធានីភ្នំពេញបានបើកសវនាការជំនុំជម្រះក្តីអតីតចៅសង្កាត់គុករកានិងប៉ាក់ពួក3នាក់ជំវិញសំណុំរឿងគប់ក្របបែកប៉ងសម្លាប់មួយគ្រួសារនៅក្នុងភូមិសែនសុកទី2សង្កាត់ក្មួយខណ្ឌសែនសុកដែលបានបដាឲ្យកុមារាអាយុ11ឆ្នាំម្នាក់ស្លាប់និងមនុស្ស5នាក់ទៀតរងរបួសធ្ងន់ស្រាលកាលពីអំឡុងខែតុលាឆ្នាំ2014កន្លងទៅសវនកម្មនេះដឹកនាំដោយលោកលៀងសំណាត់ជាប្រធានក្រុមប្រឹក្សាជំនុំជម្រះនិងលោកសៀងសុកជាតំណាងអัยការជន់ជាប់ចោតក្នុងសំណុំរឿងនេះរួមមានទី1ឈ្មោះភីណប់អាយុ46ឆ្នាំជាអតីតចៅសង្កាត់គុករកាដែលជាអ្នកផ្ដាំគំនិតទី2ឈ្មោះពៅប៊ុនធឿនអាយុ23ឆ្នាំជាប្រធានសហគមន៍អណ្ដូង6ជាអ្នកផ្ដាំគំនិតទី3ឈ្មោះនួនសំរិទ្ធហៅម៉ាប់អាយុ27ឆ្នាំជាជនដៃដល់និងទី4ឈ្មោះអេងដាលីនជាអ្នកសំគំនិតយោងតាមចម្លើយសារភាពរបស់ជនជាប់ចោតឈ្មោះនួនសំរិទ្ធនិងឈ្មោះអេងប៉ូលីនបានបញ្ជាក់ថាពួកគេពិតជាបានធ្វើសកម្មភាពគប់ក្របបាយទៅលើក្រុមគ្រួសារជនរងគ្រោះឈ្មោះសំសិនប្រកាសមែនដែលមានឈ្មោះពៅប៊ុនធឿនជាអ្នកជួយពួកគេផ្ទាល់ដែលឈ្មោះពៅប៊ុនធឿនបានប្រាប់ពួកគេថាឈ្មោះភីណប់ជាអ្នកជួលឲ្យបោកក្របបែកសម្រាប់ឈ្មោះសំសិនក្នុងតម្លៃ5000ដុល្លារសហរដ្ឋអាមេរិកប្រសិនបើបានសម្រេចជនដៃដល់បានបន្តថាក្រោយពីខ្លុំមើលអស់រយៈពេលជាង1ខែដោយឃើញមានឱកាសល្អហើយនោះគឺនៅល្ងាចម៉ោង 6:35 នាទីថ្ងៃទី9ខែតុលាឆ្នាំ2014ពួកខ្លួនក៏យកក្របបែកដែលឈ្មោះភីណប់ប្រកុលឲ្យទៅបោកសម្លាប់ជនរងគ្រោះតែម្ដងហើយបណ្ដាឲ្យស្លាប់ក្មេងអាយុ11ឆ្នាំម្នាក់និងរងរបួស5នាក់រួមទាំងឈ្មោះសំសិនផងដែរដែលឈ្មោះពៅប៊ុនធឿនបានសារភាពថាខ្លួនបានទទួលបញ្ជាពីឈ្មោះភីណប់ជាអ្នកជួលក្នុងតម្លៃ 10,000 ដុល្លារសហរដ្ឋអាមេរិកដើម្បីឲ្យខ្លួនរកឃាតករសម្រាប់ឈ្មោះសំសិនដែលខ្លាចជនរងគ្រោះជាប់ឆ្នោតបានធ្វើជាចៅសង្កាត់ជំនួសខ្លួនចំណែកជនជាប់ចោតឈ្មោះភីណប់បានបដិសេធថាខ្លួនមិនបានជួលជនដៃដល់ទាំងនោះទេគឺពួកគេធ្វើដោយគ្មានបញ្ជាជនជាប់ចោតបន្តថាកន្លងមកខ្លួនធ្លាប់មានបញ្ហាជាមួយនឹងជនរងគ្រោះដែរនិងធ្លាប់ជួលឈ្មោះពៅប៊ុនធឿនឲ្យរកឃាតករម្ដងដែរប៉ុន្តែបន្តមកក៏ផ្អាកវិញគាត់រំលឹកថាឈ្មោះអេងដាលីនត្រូវបានសមត្ថកិច្ចនគរបាលខណ្ឌព្រែកភ្នៅឃាត់ខ្លួនកាលពីព្រឹកថ្ងៃទី1ខែមេសាឆ្នាំ2015និងឈ្មោះនួនសំរិទ្ធត្រូវបានសមត្ថកិច្ចខណ្ឌព្រែកភ្នៅឃាត់ខ្លួនកាលពីថ្ងៃទី13ខែធ្នូឆ្នាំ2014នៅចំណុចផ្ទះជួលក្នុងភូមិអណ្ដូង4សង្កាត់គុករកាខណ្ឌព្រែកភ្នៅដែលជនជាប់ចោតត្រូវបានសមត្ថកិច្ចចោទថាជាជនដៃដល់ក្នុងការបោកក្របបែកសម្រាប់ជនរងគ្រោះឈ្មោះសំសិននិងក្រុមគ្រួសារចំណែកឈ្មោះភីណប់និងឈ្មោះពៅប៊ុនធឿនត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីថ្ងៃទី19ខែធ្នូឆ្នាំ2014ក្រោមបទចោទថាជាអ្នកផ្ដាំគំនិតក្នុងការបោកក្របបែកសម្លាប់ជនរងគ្រោះឈ្មោះសំសិននិងគ្រួសារយ៉ាងណាក៏ដោយសាក្រមនៃសំណុំរឿងនេះត្រូវបានចៅក្រមប្រកាសលើកពេលទៅប្រកាសនាព្រឹកថ្ងៃទី30ខែកក្កដាឆ្នាំ2015ខាងមុខ